ก็บานออกประออกกะจบประกะหามมุกเมียนสัญญาสอตรมตะดาพวกขมายเนี่ยเล่นจังให้เมย์ก็บานเฮ้ยตอนนาทีเจ๊โมเฮ้ยยาดิคลังออกกี้เอ้ยคลังออกกี้เอ้ยอ่ะฮีโน่ฮีโน่ดาเอ้ยดาวเอ้ยลันไซเอ้ยพอยี่ตะกร้อยไปเยอะตะกร้อยไปเยอะไปดองอ๋อเดี๋ยวខ្ញុំសំសុំបងឯងមួយបានអត់បានតាត្រាពីការស្រឡាញ់បងឯងមានអីទៀតដែរយើងមកមកថាម៉េចឲ្យអូនថៃគេចាប់តែស្នេហ៍សំខាន់អូនពីចំហើយខ្ញុំអត់ខ្លាចទេសេចក្តីស្លាប់រឿងដែលខ្ញុំខ្លាចបំផុតពេលដែលខ្ញុំស្លាប់បាត់តែគ្រូសាខ្ញុំនៅក្រអាយដូសុខសុភមមួយសក់កាកាអាយដូជុំជុំជុំហើយຕົកទៅអីជុំកាត់កាលស្អាតបណ្ដោយស្អាតបណ្ដោយចុះឥឡូវស្អាតទៅទឹកឥឡូវស្អាតទៅទឹកតែអត់កំពស់អូខេដល់ថ្ងៃណាមកខ្ញុំហ្នឹងយន្តហោតែជឿបងចង់បងមានចិត្តស្មោះអើយអូនបើឃើញទីក្រុងមកនៅស្រុកស្រែនឹងបងបើឃើញគេងពុកមកគេងលើក្រែនឹងបងបងមានបំណងយកអូនមកធ្វើប្រពន្ធបងយកធ្វើប្រពន្ធមែនណាកំប្រួយចំពោះបងមួយណានួនល្អបងមានបើព្រមស្រឡាញ់រស់នៅទីក្រុងធំក្លិនតាបសាយរថយន្ត